មានតែសិលទេបើអ្នកណាចង់បានសិលអ្នកនឹងចូលមកសមាទានមកហេចង់បានទៅទាំងអស់គ្នាឥឡូវខ្ញុំត្រូវការសិលទាំងអស់គ្នាទីពឹងចង់បានសិលទាំងអស់គ្នាដល់ចង់បានទាំងអស់គ្នា500នាក់ឲ្យអត់មានមេក្រូដោយលោកផងនិយាយមិនលឺដល់អញ្ចឹងឥឡូវចែកចាំខ្ញុំចែកជាក្រុមជាក្រុមចែកជា4ក្រុមឥឡូវសមាទានពីទឹកត្រឹមជាគង់ទៅមួយក្រុមអត្រឹមជាកេះមួយក្រុមត្រឹមផ្ចិតមួយក្រុមត្រឹមណែណែអណែតែត្រឹមត្រឹមត្រឹមជាគង់មួយក្រុមត្រឹមជាកេះមួយក្រុមត្រឹមផ្ចិតមួយក្រុមត្រឹមកំពង់កមួយក្រុមហើយអាអាហ្នឹងអាត្រឹមអាត្រឹមកំពង់កអាចិត្តលេចចូលមាត់នេះមួយក្រុមណាចឹងសមាទានម្នាក់មួយក្រុមម្នាក់មួយក្រុមអាទឹកចិត្តទឹកចិត្តចូលមាត់នេះនៅចុងក្រោយគេនេះសមាទានមួយក្រុមគេដាច់ខ្យល់ឡើងឋានសួគ៌ទាំងអស់ហ្នឹងអាដោយអំណាចនៃការកាន់យកនៅសិក្ខាបទនៅការរក្សាសិលហ្នឹងដោយអំណាចនៃការរក្សាសិលយកសិលជាសរណៈជាទីពឹងនឹងឯងគឺរមែងញ៉ាំងយើងឲ្យដល់ព្រមនៅសេចក្តីសុខតាំងបច្ចុប្បន្នហ្នឹងរហូតដល់ប្រលោកខាងមុខឃើញទេចម្លងយើងនឹងទៅកាន់លោកមួយផ្សេងទៀតរមែងឲ្យយើងមិនទៅកើតក្នុងអោនភាពមិនទៅកើតនៅក្នុងហីនតកូលញ៉ាំងជីវិតយើងពីជីវិតអសារោឲ្យទៅជាជីវិតសារោអាស្រ័យដោយសារយើងសីលសង្វរៈបានសម្រួមទៅនៅក្នុងសិលបានយកសិលជាសារណៈដ៏ប្រសើរស្មើដោយជីវិតខ្លួនយើងទាំងអស់គ្នាអញ្ចឹងបានព្រះអង្គពោលសរសើរអំពីសីលកថាមួយទៀតបន្ទាប់ពីយើងចូលចិត្តនឹងឲ្យទានលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ហើយកុំភ្លេចនាំគ្នារក្សាសិលរក្សាទៅនៅសិក្ខាសិក្ខាបទទាំងអស់គ្នាបញ្ចសិក្ខាបទក្តីឧបោសថសិក្ខាបទក្តីទស្សសិក្ខាបទក្តីដោយប្រពន្ធមគ្គមនុស្សអញ្ចឹងណាញោមមគ្គមនុស្សមានប្រពន្ធប៉ុន្មាននិយាយមគ្គមនុស្សប្រពន្ធប៉ុន្មានញោមអ្នកស្ដាប់ធម៌ប្រពន្ធ4មិនអញ្ចឹងសជាតាសនន្ទាសធម្មាសចត្រាសជាតានឹងប្រពន្ធដើមមិនអញ្ចឹងអើហើយប្រពន្ធដើមនេះប្តីស្រឡាញ់ជាងគេបើស្រឡាញ់ជាងគេនៅតែយក3មកថែមទៀតមនុស្សប្រុសនេះអញ្ចឹងទៅយក3មកថែមទៀតប៉ិន3នាក់ហ្នឹងសមាទិដ្ឋិឲ្យតែប្តីធ្វើអីគេស្រឡាញ់ប្តីគេចង់បានទៅកើតជាតិណាទៅកើតជាមួយប្តីអញ្ចឹងប្តីធ្វើអីគេទៅធ្វើតែជាមួយប្តីប្តីធ្វើផ្លូវគេនឹកឃើញអ្នកមឿងមួយនោះទៅជីកស្រះនាងមួយធ្វើសាលានាងមួយគេឆ្លាក់ឈ្មោះនាងមួយគេដាំសួនច្បារធ្វើម៉េចគេសន្សំកុសលណាដែលរួមជាមួយប្តីឲ្យទៅកើតជាតិមកបាននៅជាមួយប្តីទៀតប៉ុន្តែនាងសុជាតានេះចេះនឹកឃើញនឹងអញមិនបាច់ធ្វើបន់នេះនាំពិបាកប្តីស្រឡាញ់អញជាងគេតែគាត់ទៅណាយកអញទៅតាមគាត់ដាច់ចោលទៅទៅកើតណាអញគង់ទៅកើតជាមួយប្តីហើយអង្គុយអង្គុយធ្វើតែខ្លួនសឹកតែសក់ផាត់តែការ៉ែនថែមតែម្សៅគូសតែកញ្ចក់គូសតែមាត់គូសតែមុខគូសតែអញ្ចើមដល់ដាច់ចោលទៅមានបានទៅឋានលើជាមួយប្រអិនណាមគ្គមនុស្សនោះទៅកើតជាប្រអិននៅឋានលើហើយនាងទាំង3នោះទៅកើតជាប្រពន្ធប្រអិនវាបាត់តែប្រពន្ធដើមនាងសុជាតានេះហេចុះប្រពន្ធអញនាងសុជាតានោះទៅឯណាមកតែ3ដេកបាត់មួយកលេកទៅពងទៅជាកុកសនៅកដាណែបឹងពងឈរចាប់ណែត្រីហ៎ហើយស្អាតមែនអាកាលគេនៅរស់នឹងគេស្រឡាញ់កញ្ចក់មួយថ្ងៃមួយថ្ងៃនឹងគេគេគេសម្លឹងតែកញ្ចក់គេចឹងទៅគេឲ្យទៅអាកញ្ចក់ស្អាតហ្នឹងទៅអឺហើយអាមាត់គេគូសក្រែមក្រហមក្រហមដល់ដៃចោលទៅទៅកើតទៅអាមាត់វែងក្រហមចំពុះក្រហមចឹងទៅហ្នឹងហើយអឺគេស្រឡាញ់ណាហើយដល់ចឹងដៃចោលទៅកើតជាកុកសមានបានមកកន្លែងល្អគេណាមានបានទៅប្តីប្រពន្ធប្រអិនណាដល់អញ្ចឹងប្រអិននេះឃើញចឹងសង្វេក៏ចុះមកប្រាប់ឲ្យកុកហ្នឹងរក្សាសិលណែធ្លាប់ស្រាប់ទេខ្ញុំធ្លាប់ដាប់ទេអឺធ្លាប់ហ៎ចឹងមិនបាច់និយាយទៀតទេគ្រាន់តែដឹងថានិយាយទៀតទេអាត្មាមកតែស្ដាប់ហើយអត់ស្ដាប់ទៀតហ្នឹងហើយដល់តាឥឡូវនិយាយទៀតនិយាយអញ្ចឹងដល់ប្រអិននិមិត្តខ្លួនមកចុះមកប្រាប់អើនាងឥឡូវនាងឯងចង់អូនអូនចង់ទៅកើតបងហ្នឹងគឺជាប្តីអូនកាលពីអតីតបងហ្នឹងហើយមគ្គមនុស្សហើយនាងនេះចាំជាតិណាកើលឺមគ្គមនុស្សអោប្តីអញចុះឥឡូវបងឯងទៅតាណាបងទៅកើតនៅឋានលើហើយបងជាប្រអិនហើយណប្រពន្ធទាំង3ដែលជាប្រពន្ធក្រោយហ្នឹងនេះមកតាមបងដែរនេះនាងសជាតាសធសជាសចត្រាសធម្មាសនន្ទាហ្នឹងមកតាមបងដែរហើយដល់ឃើញប្រពន្ធទាំង3ហ្នឹងស្រាប់គេអៀនគេអៀនខ្មាស់មី3នាក់ហ្នឹងណាហើយចឹងទៅគេដាក់មុខគេចុះហើយនាង3នាក់ហ្នឹងមិនហោះមិនហើយទេក្រោយពីប្រអិនប្រាប់ថាឥឡូវអូនឯងចង់ទៅកើតជាមួយបងអូនរក្សាសិលពីថ្ងៃហ្នឹងឈប់ចាប់ត្រីរស់ស៊ីទៅរក្សាររតាត្រីងាប់បានណាហើយដល់ប្រអិនថាប៉ុណ្ណឹងទៅបើអូនចង់ទៅកើតអូនរក្សាសិលឲ្យល្អទៅឈប់ស៊ីត្រីរស់ឈប់ចាប់គេមានជីវិតរក្សាសិលតាំងសិលចិត្តរក្សាសិលល្អបរិសុទ្ធទៅដាច់ចោលទៅជាមួយបងហើយមនោអូនហ្នឹងវាតោងជាមួយបងទៅជាមួយបងគាត់ថាប៉ុណ្ណឹងប្រអិនទៅមុនទៅនាង3នាក់នឹងក្រោយនេះគេបង្អាប់លេងមុនទៅតាមប្តីវិញហ្នឹងគេបង្អាប់នាងសុជាតាអឺមើលណមើលមើលកញ្ចក់គេលោកអើយកញ្ចក់ស្អាតណាស់ដូចកាលនៅរស់អញ្ចឹងនេះហ្នឹងអាស្អាតអើយស្អាតកញ្ចក់គេឡើងសាឡូនអូអូអូមីមួយថាអឺមើលមើលបេមាត់គេក្រហមម្លងដូចក្រែមអញ្ចឹងហ្នឹងហើយគេបង្អាប់លេងម្នាក់ទីណាត់ទីយកពីខ្មាស់គេនោះខ្មាស់ហ្នឹងហើយចុះគេកាលជាតិមុនគេខំប្រឹងធ្វើប៉ុនឯងអត់សោះនឹងមួយថ្ងៃមួយថ្ងៃនៅតែគូកញ្ចក់ជូរចើមកអញ្ចឹងយាយយាយណាបកែចូលអត់សក់គូកញ្ចក់គូចើនឹងប្រយ័ត្នណាប្រយ័ត្នទៅមាត់ក្រហមអញ្ចឹងណាហើយដល់អញ្ចឹងទៅណអឺគេបង្អាប់អស់ចិត្តអញ្ចឹងទៅគេហោះទៅឋានលើវិញទៅអើយនាងសុជាតានេះអាណិតដែរញោមពីថ្ងៃហ្នឹងទៅរក្សាសិលតាំងចិត្តអញតាំងចិត្តរក្សាសិលនឹងដើម្បីឲ្យបានទៅកើតជាមួយប្តីខ្មាស់នាងទាំងអស់ហ្នឹងណាមិនគួរណាអញមិនបានធ្វើបន់មានមិច្ឆាទិដ្ឋិអញ្ចឹងខំប្រឹងរក្សាសិលពីថ្ងៃហ្នឹងទៅលែងចិត្តអាត្រីកប្លងនៅលូតមកប្រផ្លាស់នៅពីលើវាលូតផ្លាត់ខ្លួនធ្លាក់មកលើដុំថ្មក៏អត់ចាក់ស៊ីទេមើលទៅថ្ងៃមួយអាត្រីចវាហ្នឹងវាលូតសបាយវាផ្លេផ្លាស់ផ្លេផ្លាស់លូតមកលើដុំថ្មហ្នឹងហើយស្មានដល់ត្រីងាប់យកចំពុះទៅឆ្កាស់ឆ្កាស់មើលវាងាប់នៅដល់វាអត់ងាប់អានោះលូតផ្លាត់ឆ្កាស់ទម្លាក់ទឹកវិញទៅហើយវាអត់មានត្រីងាប់វាមានមមានត្រីងាប់ដល់អត់មានត្រីងាប់យូរទៅវាងាប់ខ្លួនឯង បើអត់មានអីស៊ីងាប់ខ្លួនឯងហ្នឹងហើយដល់ងាប់ទៅដាច់ចោលផឹងទៅទៅឡើងឋានលើនោះទៅជួបប្តីទល់ថ្ងៃនឹងដែរញោមមើលដោយអំណាចនៃការរក្សាសិលអញ្ចឹងយើងណខំប្រឹងរក្សាសិលមានរឿងច្រើនណាស់អ្នករក្សាសិលនឹងដោយអំណាចនៃសេចក្តីល្អនៃការរក្សាទៅនៅសិក្ខាបទនឹងអញ្ចឹងបានព្រះអង្គពោលសរសើរអំពីអានិសង្សសិលអញ្ចឹងយើងទាំងអស់គ្នាគប្បីរក្សានៅសិក្ខាបទក្រោយមានចក្រៈហើយហោបន្ទាប់ពីសិលមកព្រះអង្គពោលសរសើរអំពីអីញោមសក្កកថាសក្កកថានឹងពោលសរសើរអីញោមពោលសរសើរអំពីផលស្ថានសួគ៌នឹងអានិសង្សរបស់អ្នកដែលសោយសម្បត្តិទឹកណាពពួកទេវៈនិយាយចេះព្រះអង្គទៅពោលសរសើរទេសនាពោលសរសើរអំពីអានិសង្សរបស់ពពួកទេវៈណាព្រះអង្គពោលសរសើរអំពីសក្កកថាព្រះអង្គពោលសរសើរដូចថាអាត្មាអញ្ចឹងណាមិនមិនមិនប្រៀបខ្លួនឯងទៅជាព្រះហើយប៉ុន្តែឧទាហរណ៍ថាព្រះគង់សម្ដែងធម៌អញ្ចឹងព្រះអង្គពោលសរសើរពីទានទានហើយព្រះអង្គពោលសរសើរពីសិលអាត្មានឹងជាអ្នកដើរតាមកន្លងព្រះឥឡូវនោះឧបមាថាមកសម្ដែងធម៌ព្រះមកប្រាប់ញាតិញោមដូចកាលព្រះព្រះអង្គសម្ដែងធម៌អញ្ចឹងដូចញាតិញោមជាបរិស័ទតាមកុហកសន្សងតាមប្រសក់នឹងអង្គុយស្រាប់អញ្ចឹងព្រះអង្គពោលសរសើរទានទានមកជំរាលមកបានពោលសរសើរសិលសិលមកបានពោលព្រះអង្គពោលសរសើរអំពីស្ថានសួគ៌អញ្ចឹងម្នាក់ម្នាក់គេចង់ដឹងអូព្រះអង្គឲ្យសម្ដែងមកចុះឋានសួគ៌នឹងមិនទៅព្រះអង្គនឹងម្នាក់ម្នាក់គេចង់ដឹងណាចុះផលរបស់ឋានសួគ៌នឹងមិនទៅហើយអ្នកឋានសួគ៌នឹងគេនៅមិនទៅហើយមនុស្សនៅឋានសួគ៌នឹងមិនទៅអីមិនទៅសក់មិនទៅមុខមិនទៅស្បែកមិនទៅក្លិនមិនទៅហើយគេហូបមិនទៅគេនៅមិនទៅផ្ទះគេមិនទៅចេះចង់ដឹងអញ្ចឹងណាយើងជាបឋិជនណាញោមហើយដល់អញ្ចឹងម្នាក់ម្នាក់សួរចង់ដឹងគ្រប់គ្នាអញ្ចឹងព្រះក៏ព្រះអង្គសម្ដែងអំពីផលនៃស្ថានសួគ៌ហ្នឹងហើយយាយដែលដឹងឋានសួគ៌គេនៅមិនទេញោមនៅមិនណាអត់ដឹងទេចុះក្លិនក្លិនក្លិនអ្នកនៅឋានសួគ៌ដឹងក្លិនគេមិនទេអត់ដឹងទេហ្នឹងហើយអឺហើយអាត្មាមើលក៏ជាងគំនូខ្លះគាត់ណែគូវិមានរបស់ទេវតាហ្នឹងមានដាក់អំពូលពងមន់មួយមួយនៅអាអាតសវិមានទេវតាហ្នឹងអាត្មាចេះឃើញចេះចង់សើចុះអាណាឡើងតតភ្លើងនៅឋានលើទៀតបាទនេះវាគូគូតាមសម័យសម័យឲ្យតល្អទៅទេប៉ុន្តែឋានលើញោមត្រូវចំណាំអត់មានអំពូលម៉ែត្រដូចយើងទេញោមអត់មានអំពូលម៉ែត្រដូចជាងគំនូគេគូហ្នឹងទេអឺហើយចុះបើអត់មានអំពូលម៉ែត្រទេចុះធ្វើមិនភ្លឺក្នុងទេវទូតសោតហ្នឹងក្នុងព្រះសតន្តបិដកព្រះអង្គលោកសម្ដែងបញ្ជាក់អំពីពពួកទេវៈសម្បត្តិពពួកទេវៈនេះវិមានរបស់ទេវតាមួយធំជាងវាំងស្រេចខ្មែរយើង2 3ដងទៀតវិមានមួយហ្នឹងណាព្រោះក្នុងវិមានមួយហ្នឹងហេតុអីបានធំម្លេះដោយសារផ្ទុកបរិវារ500នាក់នោះហ្នឹងគ្រាន់តែអ្នកគាល់បំរើនោះ500នាក់គ្រប់វិមានទាំងអស់ម្ចាស់វិមានមួយអ្នកបំរើ500ម្ចាស់វិមានមួយអ្នកបំរើ500ហើយវិមានមួយមួយរបស់ទេវបុត្រឬទេពទេតាហ្នឹងគឺធំជាងវាំងស្រេចខ្មែរយើង3 4 5ដងទៀតហើយសំណួរសួរថាហើយចុះបើអត់មានអំពូលម៉ែត្រផងយាយនោះត្រូវណាលឺសូរថាធំជាងវាំងស្រេចខ្មែរ3 4 5ដងទៀតគាត់ថាអូបានមានអូឯធំមែនណាញោមធំហ่ะហើយណែអឺអត់មានអំពូលម៉ែត្រទេតែធ្វើមិនបានភ្លឺវាធំឡើងឡើងក្នុងវិមានមួយមួយហ្នឹងព្រះលោកសម្ដែងថាក្នុងវិមានមួយមានមកុដមួយវិមានមួយមានមកុដមួយមកុដហ្នឹងគឺពាក់បានតែម្ចាស់វិមានហ្នឹងទេក្នុងវិមានមួយគឺមានមកុដមួយអាមកុដហ្នឹងហើយដែលកើតឡើងដោយបុណ្យរបស់ម្ចាស់វិមានអញ្ចឹងបានពាក្យខ្មែរយើងមួយគេពោលថាម៉េចគេថាសិលនឹងហាក់បីដូចជាមកុដដូចអាធ្លាប់បញ្ជាក់ថាសុំសិលមាន3ពុទ្ធជនប្រុសស្រីតែមានធម្មតាក៏ប៉ុន្តែញោមញាតខ្លះទៅសុំសិលគ្រាន់តែបង្ហាញអាត្មាព្រោះខ្លាចញាតថាខ្មាស់មាក់ភូមិផងឯងញោមខ្លះទៀតសុំសិលចោលមិនសៀតសិលអត់របងចុះពីលើសាលាឆាន់ចេញពីរោងបន់ចេញពីវត្តមិនទាន់ដល់ផ្ទះផងសិលល្អកន្លងជ្រុះអស់តាមផ្លូវអើអើនឹងក្រហមចិត្តភ្លឺក្រហមចិត្តភ្លឺឬមាត់សុំសិលតែមាត់រអិលអ្នកខិលកំខ្វែពេលពេញគឺក្រហមចិត្តយីខាននិយាយយូរភ្លេចអស់ក្រហមចិត្តភ្លឺឬមាត់សំសិលតែមាត់រអិលនៅទៀមកខ្វេពេលពេញមួយថ្ងៃនិយាយតែដើមគេអត់ពេលទំនេររៀនទេធေါ်អាថ្ងៃសិលម្សិលមិញឃើញចេញពីវត្តត្អូនទៅហត់ណាស់តែមាត់ធំខ្លាត់ធំសាដូច្នេះគួរស្លុតសយុទ្ធចិន្តាពាក់មកកត់ទេវតាធ្លាក់តាវិជ័យណាគេថាអ្នកណាមានសិលដូចមានមកុដទេវតាអញ្ចឹងបុរាណណាចាគេពោលថាអញ្ចឹងថាអ្នកណាមានសិលដូចយាយៗរសាសិលដូចមានមកុដទេវតាពាក់លើក្បាលដោយសារអីបានគេប្រៀបសិលទៅមកុដទេវតាដោយសារមកុដរបស់ទេវតានឹងវាអស្ចារ្យណាស់ដែលព្រះអង្គសម្ដែងក្នុងកពីថាវាមានមួយមានមកុដមួយនោះគឺមកុដហ្នឹងកើតឡើងដោយបុណ្យហើយវាមានធំយ៉ាងហ្នឹងគឺភ្លឺហ្នឹងភ្លឺដោយសារមកុដមិនភ្លឺដោយសារអំពូលពណ៌មន់ជាងគំនូគូសទេណាគឺភ្លឺដោយសារមកុដហ្នឹងណាញោមដោយសារមកុដហ្នឹងគឺភ្លឺពេញមកវិមានហ្នឹងហ្នឹងចឹងមកុដហ្នឹងវាមានពន្លឺភ្លឺទៅចាស់ទៅចង់វាល្អវិសេសអញ្ចឹងឯងបានគេប្រៀបថាអ្នកណាមានសិលដូចមានមកុដចឹងហើយហេតុអីបានមានមកុដទេវតាពាក់ប៉ុន្តែធ្លាក់ទៅនរកធ្លាក់ទៅប្រែតដោយសារឯងធ្វើមកុដហ្នឹងឲ្យបាក់ឲ្យបែកឲ្យប្រេះឲ្យស្រាំធ្វើអាមកុដដែលរសាហ្នឹងមិនបានល្អបរិសុទ្ធចឹងវាធ្លាក់ទៅនរកទៅប្រែតហើយប៉ុន្តែតែអ្នកណាមានសិលល្អបរិសុទ្ធអ្នកហ្នឹងដូចមានមកុដទេវតាពាក់ចឹងស្រាប់តនេះញោមទាំងអស់គ្នាអឺចឹងព្រះអង្គពោលតសើបរិស័ទគេចាំស្ដាប់ហើយព្រះអង្គហើយចុះនាងទេវលោកហ្នឹងគេមិនទៅព្រះអង្គសម្បត្តិហ្នឹងបានព្រះអង្គសម្ដែងពីសម្បត្តិទេវលោកទាំង10នោះក្លិនកតិបអភរណៈទឹកក ការពាល់ត្រូវក៏ទឹកអាស័យស័យក៏ទឹកទឹកទាំងអស់សំបីតែក្លិនខ្លួនទេវតាអត់មានក្លិនខ្លួនដូចពួកយើងអឺក្លិនមិនទៅព្រះអង្គក្លិនមិនទៅទេវតាក្លិនក៏អូបប្រហើដូចផ្កាឈូកផ្កាចប៉ីផ្កាចប៉ាផ្កាម្លិះលួតម្លិះលានិងក្លិនក៏អូបប្រហើអញ្ចឹងណាគ្រាន់តែដើរទៅគឺក្លិនបច្ចាស់ខ្យល់មកក៏អូមិនមែនក៏អូបរបៀបដូចទឹកអប់យើងបាញ់ដាក់ខ្លួនទេអាទឹកអប់យើងបាញ់ដាក់ខ្លួនហ្នឹងបើអ្នកណាអត់តន់ងូទឹកអត់តន់ណែគុកកៅអីទៅបាញ់ដាក់ណាអាហ្នឹងចង់ដាច់ខ្យល់វិញណាប៉ុន្តែបើក្លិនទេវតាហ្នឹងគឺក៏អូបប្រហើដូចផ្កាម្លិះរួតម្លិះរៀដូចផ្កាចប៉ីផ្កាចប៉ាដូចជាផ្កាឈូកដែលយើងក៏អូបនៅស្រះដូចតែឈូកហ្នឹងវាដុះផ្កាពេញហើយយើងឈរបច្ច្រាស់ខ្យល់ឬបដៅខ្យល់វាមានក្លិនក៏អូបប្រហើមកយ៉ាងណាក្លិនរបស់ទេវតាហ្នឹងគឺក្លិនទឹកហ្នឹងគឺក៏អូបប្រហើហើយទេវតាអត់មានដែរទេវតាណាមួយធំក្លិនក្លៀកទេប្រាប់ថាអញ្ចឹងតាទេវតាណាធំក្លិនក្លៀកមានន័យតាទេវតាហ្នឹងចិត្តដាច់ខ្យល់ធ្លាក់មកមនុស្សវិញហើយគេឲ្យសញ្ញាណាឲ្យតាទេវតាណាធំក្លិនក្លៀកហ្នឹងចិត្តមកវិញហើយចឹងតាក្លិនហ្នឹងក៏អត់មានក្លិនដូចយើងដែរហើយមែនក្នុងកាពីលោកបញ្ជាក់តាទេវតាគេមកអង្គុយស្ដាប់ធម៌ព្រះហើយគេអត់ដែរមកចិត្តយើងទេឧបមាថាព្រះពងសំដែងអញ្ចឹងយាយយាយស្ដាប់ចឹងណោះគេទៅអង្គុយលើលើអង្គុយមិនឲ្យខ្ពស់ជាងព្រះហើយប៉ិនគេអង្គុយមកយោជពីយើងអីចឹងណាដីមក100មកយោជឆ្ងាយពីយើងអញ្ចឹងទៅហើយគេស្ដាប់ដោយសោតតប្រសាទទឹកហ្នឹងហើយគេស្ដាប់ដោយសោតតប្រសាទទឹកគឺគេប្រើដោយញៀនរបស់គេគេស្ដាប់មកប៉ិនគេអង្គុយឲ្យឆ្ងាយពីយើងអញ្ចឹងទៅប៉ិនគេអត់ឲ្យខ្ពស់ជាងព្រះហើយគេអង្គុយក្នុងដីហ្នឹងប៉ុន្តែគេអត់អង្គុយក្បែរយើងទេហើយសំណួរសួរតែអីបានគេមិនអង្គុយក្បែរយើងគេភាសាគ្នាទៅអញដូចពិបាកទៅអង្គុយចិត្តមនុស្សណាធំក្លិនអាក្រក់ណាស់អញ្ចឹងពេលពេលទេវតាមកមកអញ្ចឹងណែអឺគេអត់ដែលមកអង្គុយចិត្តយើងទេគេអង្គុយឆ្ងាយពីយើងដីរាប់គីឡូនឹងដោយសារអីគេគិតថាក្លិនរបស់មនុស្សហ្នឹងមិនល្អទេនឹងក្លិនកទឹកអភរណៈទឹកមានន័យថាចង់បានកវលចង់បានខ្សែកអត់បាច់សំលុយមួយមួយថ្ងៃ12000មួយថ្ងៃ12000លោកតកួនលោកកឆែតមួយឆ្នាំបាន1លាន2សែនទៅដំមាសមួយជីមួយហ៊ុនដូចយើងអត់ទេគឺអភរណៈហ្នឹងគឺកើតឯងមកហ្នឹងអភរណៈទឹកហ្នឹងមានន័យថារបស់ហ្នឹងគឺវាកើតឯងញោមហើយដូចអាហារទឹកដូចគ្នាដូចតែចង់ស្អីគឺសោយជាបៃតិកុំថាដល់អាហារសំបីតែការរស់នៅជាមួយគ្នាហ្នឹងគ្រាន់តែនឹកឃើញគឺបៃតិគ្រាន់តែឃើញឆ្អែតហ្មងអត់មានទៅប៉ះពាល់អីទេណែហ្នឹងចឹងចឹងបានជាទេវតាហ្នឹងព្រះលោកសំដែងតែជាឋានលេងកាមហ្នឹងគឺអត់ខុសទេមានន័យថាគ្រាន់តែប្រអិនបើគិតពីប្រពន្ធប្រអិនវិញ5កោតប្រពន្ធណាហ្នឹងហើយចឹងទេវតាមួយមួយប្រអិនមួយមួយហ្នឹងគឺប្រពន្ធច្រើនណាស់ដោយសារអីបាទប្រពន្ធច្រើនដោយសារមានចាំបាច់ចូលរោងការដោយមនុស្សយើងណាគ្រាន់តែនឹកឆ្អែតនឹកឆ្អែតហ្នឹងហើយគ្រាន់តែឃើញមុខឧទាហរណ៍ឃើញមុខអ្នកកពេញចិត្តអ្នកកហ្នឹងគ្រាន់តែនឹកចំពោះអ្នកកហ្នឹងឆ្អែតទៅបៃតិទៅអាហ្នឹងដែលគេហៅថាសម្បត្តិសួគ៌ហ្នឹងគឺវាពិសេសចឹងហើយដល់មនុស្សពងអង្គុយស្ដាប់ហ្នឹងគេហាមាត់ធ្លុងគេចង់ទៅឋានសួគ៌ហ្នឹងអាម៉េចទៅណោះដល់ពេលមួយណាដែលចង់ទៅកើតឋានសួគ៌មែនទែនគឺព្រះអង្គសម្ដែងអំពីនាងទេពតិតាផ្កាននោភ្លើងទៀតហ្នឹងទៀតតែខ្លះលុតភ្លើងទៀតដាច់ភាសាទៅអីក៏ឆោតអីឆោតយ៉ាងហ្នឹងញោមអត់មានភាសានៅទៀនហ្នឹងទេទៀនហ្នឹងគេដុតយកពលឺទេដូចនាងទេពតិតានឹងចឹងញោមកុំនិយាយរឿងភាសានិយាយរឿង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 ឋានលើនាងទេពតិតាហ្នឹងប៉ាន់មុនទៅជាទេពតិតាហ្នឹងនាងហ្នឹងគឺដូចយើងទាំងអស់គ្នាហ្នឹងពងស្ដាប់ធម៌ទេសនាហ្នឹងវាព្រះលោកប្រឹងសម្ដែងធម៌ទេសនារហូតដល់យប់ល្ងិតទៅហើយលោកអត់ឈប់ទេពីព្រោះមើលនិស័យសត្វខ្លះហ្នឹងចិត្តបានសម្រេចគុណធម៌ហើយអញ្ចឹងក៏អត់ឈប់សម្ដែងធម៌មេឃវាល្ងិតហើយដល់មេឃវាល្ងិតជំនាន់ព្រះវាអត់ទាន់មានពូលម៉ែតហើយដល់អត់ទាន់មានពូលម៉ែតនាងហ្នឹងផ្ទះវានៅចិត្តវត្តដល់នៅចិត្តវត្តរត់ទៅផ្ទះខ្លួនឯងកាយលិចកាយកើតបានចន្លោះពីដើមយកមកដុតភ្លឺចែកពីមុខព្រះចឹងមកហើយដល់ទៅពេលស្ដាប់ធម៌បន្តទៀតបដ ாய் ជ្រះថ្លាបដ ாய் នឹកឃើញអញឆ្លាតហើយបើកុំអញយកប្រទីបមកបូជាម្លេះសំល្ងិតមានណាមើលព្រះឃើញព្រះមើលប្រសក់មិនឃើញប្រសក់មើលព្រះមិនឃើញស្ដាប់បដ ாய் ជ្រះថ្លាបដ ாய் ដាច់ខ្យល់ផឹងឡើងឋានសួគ៌ផ្លែតនឹងបានទៅកើតនៅស្ថានសួគ៌នឹងដល់អញ្ចឹងទៅថ្ងៃមួយព្រះមហាមោគលានព្រះអង្គឡើងទៅប្រោសពពួកទេវៈព្រះមោគលានអាសាឡើងទៅប្រោសពពួកទេវៈណាព្រះសរិបុត្រអីព្រះរហន្តលោកអាសាឡើងទៅប្រោសពពួកទេវៈណាព្រះសម្មាសម្ពុទ្ធអីហ្នឹងបាទព្រះអង្គនៅបជនព្រះអង្គអាសាឡើងទៅសម្ដែងពធទេសនាប្រោសពពួកទេវៈហើយគឺប្រើដោយរិទ្ធទាំងអស់ញោមប្រើដោយរិទ្ធទាំងអស់អត់មានជិះយន្តហោះទៅទេណាញោមដូចអាត្មាចង់ទៅសម្ដែងធម៌ឲ្យញាតិញោមនៅអាមេរិកឯងជិះយន្តហោះនៅបារាំងឯងជិះយន្តហោះប៉ុន្តែសម័យព្រះអត់ទេអត់មានយន្តហោះទេប៉ុន្តែញាតិញោមមានឆ្ងល់ទៅហេតុអីបានព្រះនៅឥណ្ឌានោះឲ្យព្រះអង្គទៅសម្ដែងធម៌ទេសនាប្រោសនាគប្រោសគ្រុឌប្រោសទេវតានៅអីស្រីលង្កាកោះស្រីលង្កាបានទុកស្នាមប្របាទនៅភ្នំស្រីបាទនៅកោះស្រីលង្កាកើតញោមគិតមើលចំណាយរាប់ចំណាយរាប់ពាន់គីឡូហើយមានស្អីជិះជំនាន់ព្រះឯណាមានមានមានយន្តហោះជិះនោះរហតាមពូលម៉ែត្រមើលអត់មានបងហើយទៅរកយន្តហោះណាហើយសំណួរសួរតែអត់តែឆ្លងទ្វីបឆ្លងសមុទ្រឆ្លងកោះនឹងយកស្អីទៅឆ្លងយកស្អីទៅជិះបានទៅដល់កោះស្រីលង្កាកើតតែបើជិះទូកវិញប្រហែល100ខែប្រហែលឆ្នាំបានបានទៅដល់កោះស្រីលង្កាពីឥណ្ឌាទៅហ្នឹងបើអាចឹងគឺប្រើដោយរិទ្ធទាំងអស់យើងមិនបាច់ឆ្ងល់ទេហ្នឹងអញ្ចឹងព្រះមហាមោគលានញ៉ាំងអធិវុធិហោះវឹងទៅប្រោសពពួកទេវៈទៅដល់ឋានលើស្រាប់ជួបវិមាននាងទេពតិតាដែលបូជាប្រទីបហ្នឹងឆ្ងល់ហ្មងឲ្យចូលវិមាននេះអាម៉េចបាទភ្លឺទាំងយប់ភ្លឺទាំងថ្ងៃពលឺចេញមកពីវិមានខុសគេចូលទៅដល់ក្នុងវិមាននាងហ្នឹងស្រាប់កលេចឃើញនាងជាម្ចាស់វិមានហ្នឹងពលឺភ្លឺចេញពីបកាយផ្លេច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 វាល្អហួសពីស្ត្រីដតីណាញោមពីទេពតិតាដតីគឺនាងទេពតិតាហ្នឹងមួយគឺមានពលឺចេញពីបកាយមកភ្លឺចេះហ្មងញោមអស្ចារ្យណាស់ឧបមាដូច7អំពែអញ្ចឹងណាញោម ហ្នឹងវាភ្លឺផ្លេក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 ពន្លឺហេតុប៉ុណ្ណេះមនុស្សទេវតាហ្នឹងមិនមែនមានន័យថាផ្លេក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 ដូចភ្លើងអំពូលអញ្ចឹងទេមានន័យថាពន្លឺស្បែកនាងហ្នឹងគឺភ្លឺស្អាតអាលងសមត់ខៃហ្មងណាញោមស្អាតមែនតើណាបើមិនដឹងស្អាតមិនឲ្យលោកចេះថាដែរទៅទេព្រោះក្នុងកាពីគេថាស្អាតថាស្អាតអញ្ចឹងទៅស្អាតណាស់លោតដល់ព្រះមហាមោគលានទ្រាំមិនបានសួរសួរឲ្យតើចិននាងធ្វើបបកម្មអីពីមុនមកមុនមកកើតនៅតំណឹងមិនបាននាងឯងខុសពីគេអញ្ចឹងមិនបានពលឺខុសពីទេវតាដតីគេវាមិនដូចភ្លឺដូចនាងឯងសោះមិនបានទេពតិតាឯងហ្នឹងវាធ្វើ